អ្នកមាត់ហុករតនតយសវណ្ណជាមិទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរឋានៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករឿងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមធ្វើការនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការវត្តមន្ទីរដីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទៅយ៉ាងក្រៃលែងសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលមានសទ្ធាជ្រះថ្លានៅក្នុងថ្ងៃ15កើតថ្ងៃនេះដែលបានអញ្ជើញមកជាច្រើនដើម្បីប្រារព្ធនៅពិធីសូមនៅឧបោសថសិលក៏ដូចជានិច្ចសិលបានប្រារព្ធនៅក្នុងការដែលប្រគេននៅវត្ថុសម្រាប់ប្រសង់ចូលព្រះវស្សាហើយការដែលចូលព្រះវស្សានោះញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏បីជ្រាបថាប្រសង់ចូលព្រះវស្សានឹង3ខែហ្នឹងហើយ3ខែគឺយើងរាប់ចាប់ពីថ្ងៃស្អែកទៅញាតិញោមថ្ងៃនេះគឺយើងសូត្រមន្តចូលវស្សាសូត្រមន្តហើយថ្ងៃស្អែកហ្នឹងគឺប្រសង់បវារណាចូលព្រះវស្សានៅថ្ងៃ15កើតហ្នឹងហើយខែអាសាឍទៅទល់នៅថ្ងៃប្រសង់លោកចូលវស្សាគឺថ្ងៃ1រោចហ្នឹងហើយកន្លែងខ្លះពីចូលវស្សាថ្ងៃ15ប៉ុន្តែបើតាមព្រះវិន័យគឺចូលព្រះវស្សានៅថ្ងៃ1រោចដល់តែចេញព្រះវស្សាគឺនៅថ្ងៃ15កើតយើងរាប់ទៅ3ខែញាតិញោមហ្នឹងហើយអញ្ចឹងការដែលញាតិញោមបានប្រារព្ធនៅក្នុងពិធីចូលព្រះវស្សានេះបានអានិសង្ឃនឹងច្រើនណាស់ញាតិញោមបើហ្នឹងហើយបាននិយាយអំពីអានិសង្ឃវិញនោះពីព្រោះហេតុអីបានថាបានអានិសង្ឃច្រើនដោយសារប្រសង់លោកបប្រតិបត្តិនៅក្នុងធម៌វិន័យហ្នឹងគឺរយៈកាល3ខែខ្វះតែ1ថ្ងៃក៏អត់បានដែរហ្នឹងហើយខ្វះតែ1ថ្ងៃក៏អត់បានដែរអញ្ចឹងយើងបានប្រារព្ធនៅក្នុងពិធីចូលព្រះវស្សានេះជាការអនុគ្រោះដល់ប្រសង់ដែលគង់ចាំព្រះវស្សាអស់រយៈកាល3ខែអញ្ចឹងអានិសង្ឃដែលយើងត្រូវបានទទួលមកវិញនឹងគឺថាច្រើនណាស់ញាតិញោមដូចនៅក្នុងធម៌អានណាំងបាណាំងវត្តថាំងយានណាំងនោះណាអ្នកឲ្យនៅសពុទ្ធឈ្មោះថាឲ្យនៅពណ៌សម្បុរអ្នកឲ្យនៅបាយឈ្មោះថាជាអ្នកឲ្យនៅកម្លាំងជាពិសេសញាតិញោមបានបូជានៅបតិបមិញនឹងញាតិញោមបានចូលព្រះវស្សានឹងខ្លះ100,000
ជាញោមខ្លះ 50,000 ហើយគាត់ចូលគ្រប់ទាំងអស់ប្រតិបនឹងនាំឲ្យភ្នែកយើងគឺភ្លឺចក្ខុនឹងមួយទៀតភ្លឺដោយបញ្ញាអនាគតជាតិញាតិញោមត្រូវបានទទួលមកវិញនឹងគឺរមែងជាអ្នកមាននៅបញ្ញាបញ្ញានឹងគឺកັບឆ្កានៅក្នុងវត្តដាក់ឬក៏វត្តសង្សារនឹងមិនឲ្យវល់វល់ទេនឹងបញ្ញានឹងគឺខ្លាំងណាស់ញាតិញោមនឹងហើយញាតិញោមចង់បានព្រះនិព្វានយើងត្រូវប្រើបញ្ញាបញ្ញានឹងគឺអាចកាប់ឆ្ការនៅកិលេសវត្តដាក់នឹងឲ្យបានទៅកាន់ត្រោយនេះគឺព្រះនិព្វានឯណោះហើយយើងធ្វើនេះមិនមែនបានន័យថាយើងចេះតែធ្វើទៅតាមបុរាណកាលតមិនមែនទេគឺយើងធ្វើទៅតាមព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ត្រាស់សម្ដែងហេតុអីបានជានាំគ្នាចូលវស្សាអាត្មានិយាយកាត់ខ្លីៗថាបានជាមានការចូលវស្សាដោយសារពីមុនហ្នឹងហើយសាសនាដតីគេនាំគ្នាបប្រតិបត្តិគេនាំគ្នាធ្វើសេចក្តីល្អដោយឡែកអីតែសាសនារបស់ព្រះសម្មាសម្ពុទ្ធមានភិក្ខុអង្គខ្លះហ្នឹងនិមន្តដើរហើរដាច់គោដាច់ក្របីគេអញ្ចឹងទៅពួកអ្នកស្រុកទាំងឡាយទៅសាមណៈអស់នេះគ្មានសង្រួមសោះសំបីតែសัตว์ទាំងឡាយនោះក៏គេចេះរកសម្បុកគេហៅចូលសម្បុកស្ងាត់ស្ងៀមហើយចុះសាមណៈអស់នឹងហេតុអីក៏អត់ចេះសង្រួមអញ្ចឹងក៏អត់មានទីជម្រកគេអញ្ចឹងពួកអ្នកទាំងឡាយនោះតែដៀលអញ្ចឹងបានយករឿងនោះមកក្រាបទូលព្រះសម្មាសម្ពុទ្ធពេលចូលវស្សាហ្នឹងគឺដើរហើរតពីតពាដល់អញ្ចឹងទៅបានព្រះអង្គបញ្ញត្តិថាឲ្យភិក្ខុទាំងឡាយហ្នឹងកំណត់ចូលព្រះវស្សាហ្នឹងឯងពេលដែលចូលព្រះវស្សាហ្នឹងគឺព្រះសង្ឃអត់អាចនិមន្តទៅណាបានទេរយៈកាល3ខែហ្នឹងបើចាប់ពី100ខែអាសាឌរហូតទៅទល់នឹងថ្ងៃ15កើតសាត15កើតខែអាសត់អញ្ចឹងហ្នឹងហើយហើយកន្លែងហ្នឹងមានប្រសងព្រមទាំងតាអាចារ្យហ្នឹងជំទាស់គ្នាច្រើនណាស់អង្ការនោះអារឿងហ្នឹងហើយដែលយកទៅប៉ដឹងរហូតដល់លោកគ្រូអគ្គបណ្ឌិតបុត្រសវងនោះលោកថាចេញវសាថ្ងៃ100ចូលវស្សាថ្ងៃ15កើតហើយដល់ទៅពេលលោកតាកុងអ៊ីវគាត់ថាចូលវស្សាថ្ងៃ100ចេញវស្សាគឺថ្ងៃ15កើតហើយលោកបកែកកាលនោះអាត្មាចាំដល់ទៅពេលទៅសួរលោកគ្រូអគ្គបណ្ឌិតពុទ្ធសង្ឃគាត់ថាខ្ញុំអត់យកតាមអ្នកណាទេខ្ញុំយកតាមតែព្រះទេគាត់អត់កាន់ជើងកូនសិស្សគាត់ហើយគាត់ក៏អត់កាន់ជើងលោកដែរបានគាត់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គយាងចុះពីឋានតាវតឹងមកថ្ងៃណាដែលឡើងទៅប្រោះពុទ្ធមេត្តាចុះពីឋានតាវតឹងមកថ្ងៃណាបានគេចាប់អារម្មណ៍តែថ្ងៃ15កើតអញ្ចឹងថ្ងៃចេញវស្សាហ្នឹងគឺថ្ងៃ15កើតហ្នឹងឯង
ដល់អញ្ចឹងទៅបានម្នាក់នេះគឺភ្លឺភ្នែកអញ្ចឹងបានអាត្មាក៏អត់យកតាមណាដែរអាត្មាយកតាមព្រះដែរហ្នឹងហើយអញ្ចឹងញាតិញោម3ខែហ្នឹងក៏3ប្រពន្ធធ្វើទៅញាតិញោមវត្តណាក៏ដូចវត្តណាដែរមិនថាទៅវត្តប្រទេសដីទៅញាតិញោមណាហ្នឹងហើយយើងនាំគ្នាធ្វើទៅមានរបស់របរដូចអាត្មាប្រាប់អញ្ចឹងហ្នឹងហើយបានអានិសង្ឃច្រើនណាស់ប្រសាអីលោកបប្រតិបត្តិនៅក្នុងធម៌វិន័យហ្នឹងរយៈកាល3ខែហើយ3ខែហ្នឹងនិមន្តចេញទៅក្រៅលើកលែងតែមានហេតុឧទាហរណ៍ថាញោមនិមន្តទៅទេសនាញោមនិមន្តទៅបុណ្យអាហ្នឹងបានអាចនិមន្តទៅបានទៅបើសិនជាទៅក៏ទៅលើកសត្តហៈហ្នឹងហើយបើថាឆ្ងាយលើកសត្តហៈហ្នឹងហើយឬក៏ញោមឈឺញោមប្រុសឈឺញោមបង្កើតឈឺញោមស្រីឈឺញោមប្រុសឈឺអានឹងអាចបាក់ទៅបានទៅបានតែ7ថ្ងៃទៀតដល់ថ្ងៃទី6ត្រូវតែនិមន្តមកវិញហ្នឹងហើយមួយទៀតដោយគ្រូអាចារ្យគាត់មានអាពាធធ្លាប់បង្ហាត់ធ្លាប់បង្រៀនធ្លាប់ពុះអីចឹងទៅអានឹងនិយាយយកៗខ្លីៗតែអាចលើកសត្តហៈបានដែលញាតិញោមថាអូលោកចូលវសាយមកចេញក្រៅបានតែចេញក្រៅនោះទាល់តែមានហេតុហ្នឹងហើយមានហេតុបានអាចចេញបានហើយទៅក្រៅហ្នឹងទៅលើកសត្តហៈទៀតបើសិនជាអត់លើកសត្តហៈទេគឺទៅអត់បានទៀតលើកសត្តហៈហ្នឹងបានតែ7ថ្ងៃទេថ្ងៃទី6ហ្នឹងត្រូវតែនិមន្តត្រឡប់មកវត្តវិញអត់ឲ្យដល់អរុណរះតន់ទេតែឲ្យអរុណរះតន់រហូតដល់ថ្ងៃទី7គឺព្រះសង្ឃត្រូវដាច់វសាដាច់វសាហ្នឹងវាគ្មានអីទេគ្រាន់ថាយើងទទួលកឋិនវាអត់បានហើយអត់អាចទទួលអានិសង្ឃកឋិនបានទេយើងដាច់កសាហើយនោះហើយញាតិញោមខ្លះគាត់តែងតែច្រឡំលោកដាច់កសាហើយធ្វើបុណ្យជាមួយលោកអត់បានបុណ្យទេថាគ្មានធ្វើបានបុណ្យដូចតែគ្នាហ្នឹងឥឡូវឧទាហរណ៍ថាអាត្មាដាច់កសាគ្រាន់តែអត់បានទទួលអានិសង្ឃកឋិនអត់បានទទួលកឋិនញាតិញោមទេតែបើញាតិញោមមានលុយ10,000ដុល្លារយកមកប្រគេនតើបានបុណ្យដូចគ្នាហ្នឹងសោដូចឆោតហ្នឹងហើយអញ្ចឹងគាត់បានបញ្ជាក់ប៉ុណ្ណឹងថារឿងដាច់កសាហ្នឹងវាគ្មានទោសអីដល់ធ្លាក់នរកឬក៏ធ្លាក់ទៅប្រែតអីទេហ្នឹងហើយគ្រាន់តែលោកអត់បានទទួលអានិសង្ឃកឋិននឹងអត់បានទទួលនៅចៃវរកឋិនតែប៉ុណ្ណឹងទេរឿងញាតិញោមធ្វើបុណ្យគឺនៅតែបានបុណ្យអត់អីទេញាតិញោមហ្នឹងហើយហ្នឹងគ្រាន់តែបញ្ជាក់ញាតិញោមយកខ្លីៗប៉ុណ្ណឹងហើយរយៈកាល3ខែសូមចម្រើនពរញាតិញោមចេះថាមកមកពីទៀតចុះហ្នឹងហើយបើញាតិញោមមានសទ្ធាអីបើអាចទិញរបស់របរប្រគិនប្រសងសិក្សារៀនសូត្រញាតិញោមពោះរយៈកាល3ខែហ្នឹងគឺប្រសងលោកបប្រតិបត្តិនៅក្នុងព្រះធម៌ព្រះវិន័យនឹងលោកត្រូវការសិក្សារៀនសូត្រនិមន្តទៅណាមកណាឲ្យគឺអត់បានដូចយើងចេញព្រះវសាទេអញ្ចឹងបើញាតិញោមមានជាឆ្នាំឧទាហរណ៍ថ្ងៃណាមានឆ្នាំអីចឹងទៅល្អល្អប្រគេនលោកទៅហើយបើមានជាសាប៊ូហើយសាប៊ូកុំទិញអាមកកញ្ចប់ពី300ទៅថាជ្រុលថាទិញហិចទិញអាប្រអប់ធំធំអានោះលោកប្រើបានយូរយកមិញហ្នឹងព្រះអង្គសាមណេរអស់ជាសាប៊ូប្រើមករើអាត្មាអាត្មាអត់មានដែរព្រោះអាត្មាទៅចាំមើលថ្ងៃហ្នឹងប៉ិនមិញហ្នឹងឃើញបានពីប្រអប់ដែរព្រោះញាតិញោមគាត់យល់គាត់ទិញជាប្រអប់ប្រអប់ចឹងទិញអាកប់ធំធំនោះណាទិញយកមកប្រគេនលោកអញ្ចឹងលោកប្រើទៅបានរយៈកាលយូរបើថាបាន3ខែទៅបាន1ខែកន្លះឬក៏1ខែអីចឹងទៅអានេះជួយសម្រួល
នឹងឲ្យជួយសម្រួលអញ្ចឹងយើងមិនបានធ្វើដូចលោកយាយពិសាថាទេក៏អាចនឹងមាននិស្ស័យក្បែរក្បែរនឹងដែរយាយពិសាថាគាត់ប្រវរណារហូតដល់3ខែនោះអត់ឲ្យប្រសងបិណ្ឌបាតទេញញោម3ខែហ្នឹងព្រោះដោយអាណាតបណ្ឌិកសទ្ធិអីហ្នឹងតែយើងអត់អាចធ្វើដូចយាយពិសាថាអត់អាចធ្វើដោយអាណាតបណ្ឌិកសទ្ធិយើងធ្វើទៅតាមទឹកចិត្តសទ្ធារបស់យើងមានប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅញោមហ្នឹងហើយកុំច្នែនគេកុំគិតថាអូយាយពិសាថាគាត់ប្រវរណាប្រសង3ខែអត់ឲ្យប្រសងមុនទៅណាទេអូអាណាតបណ្ឌិកសទ្ធិនោះមានលួយច្រើនក្រាលមាសក្រាលអីពេញវត្តដីប៉ុណ្ណាគាត់ក្រាលមាសពេញប៉ុណ្ណឹងយើងកុំគិតថាឲ្យដូចយាយពិសាថាមិនបាច់គិតថាឲ្យដូចអាណាតបណ្ឌិកសទ្ធិទេយើងគិតថាយើងមានសទ្ធាប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងទៅហើយកុំច្នែនគេកុំនន្ទាគេធ្វើតែសក្តីល្អរបស់យើងឲ្យបានល្អទៅអានឹងគឺប្រសើរហើយសូមអនុមោទនាហ្នឹងហើយមកប្រមាណប៉ុណ្ណេះចុះព្រោះពេលវេលាខ្លីញាតិញោមណាអត់បានសំដែងអីច្រើនទេគ្រាន់តែបញ្ជាក់យកយកខ្លីខ្លីឲ្យញាតិញោមបានស្ដាប់ថាប្រសងចូលប្រសាគឺមានប្រមាណប៉ុណ្ណឹងអត់តន់អស់សក្តីទេប៉ុន្តែដោយពេលវេលាខ្លីអាត្មានិយាយប៉ុណ្ណឹងសិនចុះហើយចាំថ្ងៃណាមានឱកាសអាត្មានឹងនិយាយរៀបរាប់បន្តទៅទៀតសូមអនុមោទនាអញ្ចឹងការសម្ដែងពធប្រមាណប៉ុណ្ណេះក៏សន្និបាតតែចប់ដោយសង្ខេបប៉ុណ្ណេះទេវាងសាធិយាជាតា